សួស្តីពុកម៉ែបងប្អូនអ៊ំពូមីងចាវិលមកជួបគ្នាសាជាថ្មីម្ដងទៀតហើយជាមួយនឹងដំរីឆ្នោតវៀតណាមប្រចាំថ្ងៃសូមបងប្អូនជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗមុនគេចាមុននឹងទៅដល់ដំរីឆ្នោតថ្ងៃនេះយើងងាកទៅមើលដំរីឆ្នោតកាលពីម្សិលមិញកាលពីម្សិលមិញម៉ោង1:30នាទីយើងចូលចំលេខត្រេងមួយគ្រាប់ចូលចំ64ប៉ុស្តិ៍ D ចំណែកលេខធំยังមានចូលទេកាលពីម៉ោង1:30នាទីកាលពីម្សិលមិញយើងទៅមើលម៉ោង4:30នាទីម្ដងចាម៉ោង4:30នាទីកាលពីម្សិលមិញយើងចូលចំលេខអូយើងអូខ្ទង់10វាចេញ16ចំប៉ុស្តិ៍ A ចំណែកលេខធំយើងមានចូលទេយើងទៅមើលម៉ោង6:30នាទីម្ដងចាម៉ោង6:30នាទីកាលពីម្សិលមិញយើងចូលចំលេខអូទៀតហើយបងប្អូនយើងអូខ្ទង់10វាចេញ14 13ប៉ុស្តិ៍ A ចំណែកលេខធំយើងមានចូលទេកាលពីម្សិលមិញចាយើងងាកទៅមើលដំរីឆ្នោតថ្ងៃនេះម្ដងថ្ងៃទី1ខែ11ឆ្នាំ2025ថ្ងៃនេះយើងមាន3ម៉ោងមានម៉ោង1:30នាទីម៉ោង4:30នាទីនិងម៉ោង6:30នាទីនិងមាន4ប៉ុស្តិ៍មានប៉ុស្តិ៍ A B C និង D ចាថ្ងៃនេះយើងមានលេខតូចអូខ្ទង់ថ្ងៃនេះយើងមានអូខ្ទង់20និងលេខត្រេង4គ្រាប់គ្រាប់ទី1យើងមានលេខ12គ្រាប់ទី2យើងមានលេខ05គ្រាប់ទី3យើងមានលេខ74និងគ្រាប់ទី4យើងមានលេខ86ចាលេខធំលេខធំថ្ងៃនេះយើងមានលេខ155គុណបញ្ជាក់ថ្ងៃនេះយើងមានលេខតូចអូខ្ទង់ថ្ងៃនេះយើងមានអូខ្ទង់20និងលេខត្រេង4គ្រាប់គ្រាប់ទី1យើងមានលេខ12គ្រាប់ទី2យើងមានលេខ05គ្រាប់ទី3យើងមានលេខ74និងគ្រាប់ទី4យើងមានលេខ86លេខធំលេខធំថ្ងៃនេះយើងមានលេខ155គុណចាដំរីឆ្នោតប្រចាំថ្ងៃទី1ខែ11ឆ្នាំ2025របស់យើងថ្ងៃនេះមានតែប៉ុណ្ណឹងបងប្អូនអាចយកទៅផ្សងសំណាងឬក៏មើលលេងកម្សាន្តបានចាសូមឲ្យសំណាងល្អនិងហេងហេងគ្រប់គ្នាអរគុណច្រើនដែលបានទស្សនា។